បាទសូមគោរពជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះដែរមានជាមួយនឹងលុយស៊ីបាទ 300 បងប្អូនដែលមានបំណងចង់ទិញជាមួយនឹងលុយស៊ីរបស់យើងនេះដែរអូនណាបាទគឺមិនខំណងឡើយបាទប្រភេទឡានស្អាតអត់មានកន្លែងទាស់ទេអូនណាបាទមើលដឹងតែស្រឡាញ់តែម្ដងជាមួយនឹងលុយស៊ីរបស់យើងនេះដែរបាទនៅរាជធានីភ្នំពេញបាទប្រភេទឡានស្អាតអូនណាបាទប្រភេទឡានស្អាតចង់ណាត់មើលបានអូនណាបាទជាមួយលេខខ្ញុំនឹងស្នងជើងបាទទាំងពីរប្រព័ន្ធបាទអាចទំនាក់ទំនងមកបាទចង់ណាត់មើលមើលបានជាមួយនឹងលុយស៊ី 330 បាទរកខ្មៅតម្លៃធូរថ្លៃទេអូនណាបាទតម្លៃធូរទេបាទតម្លៃនៅនឹងចំណងជើងក្រុមវីដេអូបងប្អូនកំពុងទទួលស្នានឹងតែម្ដងបាទជាមួយនឹងផ្លាតលេខខ្ពស់អូនណាបាទហើយជាមួយទឹកថ្នាំបាទស្អាតហើយតែម្ដងអត់មានកន្លែងតោះទេជាមួយនឹងឡានបី 330 ទៅគឺมันខំឡើងឡើយជាមួយនឹងឡានជានេះដែរអូនណាបាទនៅទាំងទៅយកទៅប្រើតែម្ដងបាទជាមួយនឹងឡានរបស់យើងនេះដែរបាទក្អីចុចទៅកញ្ចក់បាទគឺលក់ជូនបងប្អូនទូថ្លៃទេអូនណាបាទលក់ជូនបងប្អូនទូថ្លៃទេបាទប្រភេទឡានស្អាតឡានតុបតែងហើយជាមួយនឹងកង់ថ្មីថ្មីយ៉ាងហើយស្អាតកង់ក្នុងក្អីស្បែកបាទក្អីស្បែកអូនណាបាទ ក្នុងកៃស្បែកស្អាតមែនតើជាមួយនឹងពណ៌ដោយបងប្អូនឃើញជាក់ស្ដែងបាទយលឿនណាស់ដល់ចាតែម្ដងបាទហើយជាមួយប៉ាណាមុខអីលេងនេះនុកហើយផ្លាក់លេងពេញផ្លាក់លេខខ្ពស់ផ្លាក់លេខពី 2 ពុណ្ណាបាទទានីតម្លៃធូរធូរឲ្យបាទបងប្អូនយកទៅប្រើទៅគឺมันខំណងឡើយជាមួយនឹងលុយស៊ី330បាទយើនេះដែរពណ៌ខ្មៅបាទប្រភេទឡានស្អាតទឹកថ្នាំខ្ចីញ៉ាញ់ទឹកថ្នាំអលោងព្រិលតែម្ដងបាទចាំងផ្លាតបងប្អូនណាបាទជាមួយនឹងថ្នាំអវាបាទឃើញហើយស្រឡាញ់ឃើញឲ្យចង់បានតែម្ដងជាមួយនឹង 330បាទជើងកងហ្នឹងអមសិនស្ងាត់អបលេខអមសិនចាក់លងាបាទ ធានាអរងពុនណាបាទគឺអត់មានកន្លែងតោះចិត្តទេបាទហើយរូបរាងរបស 330បាទយើងនេះដែរពិតជាស្អាតពិតជាលុយមែនតើបាទបងប្អូនដឹងស្រាប់ហើយជាមួយនឹង 330រូបរាងស្អាតនឹងជីកទៅស្អាតឃើញស្រឡាញ់តែម្ដងជាមួយពណ៌ខ្មៅជីកទៅក្លីបតែម្ដងបាទចឹងដល់កូនច្រើនពុនតែតាមដានទស្សនាវីដេអូខ្ញុំបាទអរគុណ